誰擔當的主角，尋覓過，疑惑是太多，給謊言裝飾多好看，如幻覺，誰像被騙麼？線索如天網蓋塵灰淹沒，得知離開消失感覺，留下愛。遺憾亦太多，分開時一聲不枉過，誰遠方懷念着最初，發覺十分秒暗藏背後多。如若在觸碰之後，一切掠過，留着千絲的思緒片段零落，願嗎仿似這樣蒸發味覺。之後清理罪過，留下足跡給追溯記錄量度，無論一再怎樣遮蓋視覺，逃避不出鑑定結果，沒錯。ពេលដែលចូលមកដល់ឃើញទ្វារត្រូវបានគេគាស់ហើយក៏រញ៉េរញ៉ៃបែបនឹងណាកាមេរ៉ាមើលឃើញតែមាត់ច្រកខាងឆ្វេងទេបើមានអ្នកចេញចូលឲ្យតែផ្អៀងខ្លួនបន្តិចនឹងអាចគេចផុតពីកាមេរ៉ាបានហើយខ្ញុំរកឃើញរបស់ខ្លះនៅក្នុងថតតុប្រធានមកសំណាងបងឈឺណែនាំពេទ្យចិនម្នាក់ឲ្យខ្ញុំឲ្យគាត់ទិញឲ្យឯងបិទដែរទៅជប់មិញនៅការិយាល័យមានអ្នកលួចអីវ៉ាន់លោកធ្វើមែនទេគឺខ្ញុំធ្វើពូយកលុយបរិច្ចាគឲ្យមូលនិធិទាំងអស់ហីលោកប្រាក់ឧបករណ៍អីគាត់ទ្វារទៅដៃគាស់នៅក្នុងប្រអប់នៅក្នុងបន្ទប់ដាក់អីវ៉ាន់គឺជាមនុស្សរបួសជ្រៅណាស់របួសដល់ចង្រៀងអសអិលមើលទៅពូឈឺពិតជាប្រាស់ដៃគាស់នេះមែនលោកពាក់ព័ន្ធនឹងរឿងក្តីលួចពីនិងឃាតកម្មមួយពេលនេះត្រូវចាប់ខ្លួនលោកអាឈីវមិនមែនជាឃាតករឡើយចាលោកចាំថានាយកពូឈីកាត់រឿងពេលម៉ោង6ដល់ម៉ោង7នៅថ្ងៃទី10លោកតាណាដែរទេគេចេញទៅម៉ោង7ខ្ញុំអាចធ្វើសាកសីបានមិនជាប្រពន្ធគាត់តឡាការមិនអាចទទួលយកចម្លើយនេះទេចូលគិតយ៉ាងម៉េចពេលនេះពិតជាគ្មាននរណាអាចបញ្ជាក់ថាគាត់មិនដឹងអីមែនមិនប្រកាសទេខ្ញុំអាចបញ្ជាក់ថាគាត់មិនមែនជាឃាតករលោកអាចបញ្ជាក់ថាពូឈីមិនមែនឃាតករមែនទេមែនហើយមិនឃើញមានឈឺរដួលពូឈឺភ័យខ្លាំងណាស់ចង់ទៅគ្រាគាត់តែខ្ញុំឃើញថាដៃស្ដាំពូឈឺគ្មានកម្លាំងទេដូច្នេះចង់គ្រាមិនឈឺក៏មិនកាត់មកចាំមួយចុះពូឈឺគឺបាត់ស្គុតថ្នាំនៅត្រចៀកខាងឆ្វេងហើយទីតាំងនេះគឺជាកន្លែងដែលព្យាបាលសន្លាក់ស្មើនឹងការឈឺចាប់ស្មាដូច្នេះស្មាស្ដាំពូឈឺគឺមានបញ្ហាបញ្ជាក់បានថាគាត់មានជំងឺជាប់ស្មាពេលដែលចាប់ដើមមានអាការៈគឺរឿងស្មាទៀតផងដូច្នេះដៃស្ដាំគាត់គួរតែប្រើកម្លាំងមិនបានទេមិនចឹងក៏មិនអាចលើករបស់ធ្ងន់បានដែរកន្លះឆ្នាំមុនស្មាខ្ញុំតែងតែឈឺក្រោយមកដៃខ្ញុំក៏លើកលែងកើតខ្ញុំមិនហ៊ានប្រាប់រឿងនេះដល់អ្នកផ្សេងឡើយខ្ញុំខ្លាចបាត់បង់ការងារនេះណាស់2 ខែមុនគ្រូពេទ្យចាងប្រាប់ថាខ្ញុំជាប់សន្លាក់គាត់ក៏បានប្រាប់ឲ្យខ្ញុំប្រើស្កុតថ្នាំបិទនៅចំកន្លែងនេះហើយឲ្យម៉ាស្សាម្ដងម្កាលផងគាត់ថាវាអាចជួយបានត្បិតតែវាមិនសូវឈឺពិតមែនតែពេលនេះដៃខ្ញុំលើកបានតែត្រឹមនេះនោះទេមិនអាចលើកទៅក្រោយបានឡើយណារបួសក្បាលហឺតតែជាច្រើនណាស់មើលទៅកម្លាំងដៃក៏មិនស្រាលដែរដៃពូឈឺអញ្ចឹងមិនអាចលើករបស់ធ្ងន់បានឡើយអញ្ចឹងទៅចាំខ្ញុំពិនិត្យមើលរាងកាយពូឈឺរួចខ្ញុំនឹងផ្ញើរបាយការណ៍នេះចុះអ្វីត្បិតបញ្ជាក់ថាស្មាស្ដាំពូឈឺមានរបួសតែគាត់អាចប្រើដៃឆ្វេងកាន់អាវុធដែរទេរបួសគាត់គឺនៅក្បាលខាងស្ដាំខិតខាងលើតាមជ្រុងកម្លាំងនឹងរូបរាងគួរតែវាយពីក្រោយខាងស្ដាំទៅចុះដូច្នេះខ្ញុំជឿថាឃាតករគឺប្រើដៃស្ដាំណាដឹងទេតាមរបាយការណ៍ពិនិត្យរបស់សេមខ្ញុំគិតថាពូឈឺមិនអាចជាឃាតករសម្លាប់មនុស្សទេអញ្ចឹងពេលនេះពួកយើងគ្មានតម្រុយទាំងស្រុងពេលដែលគ្រប់យ៉ាងគ្មានតម្រុយត្រូវទៅកន្លែងដើមវិញមើលថាមានការធ្វើប្រហែលផុសតាំងមួយណាឬអត់ Back to basic
ខ្ញុំនឹងសាកពិនិត្យភស្តុតាងទាំងអស់ម្ដងទៀតក្រៅពីករណីពូឈីត្រូវគេវាយឆ្មក់ហើយភស្តុតាងក្នុងករណីបាត់អីវ៉ាន់នៅការិយាល័យខ្ញុំនឹងឆែកម្ដងទៀត បងយល់ថារឿងពីរនេះពាក់ព័ន្ធគ្នាឯង មែនហើយខ្ញុំសង្ស័យថារឿងក្តីពូឈីក៏ជាអ្នកដែលស្គាល់ទីនោះច្បាស់ធ្វើដែរទី1គេចេះប្រើกระดาษសៀតទ្វារហើយចូលទៅតាមទ្វារក្រោយទី2គេដឹងថាដៃកោះនោះនៅកន្លែងណាដៃកោះនោះពូឈីក៏ធ្លាប់កាន់ឃាតករក៏ធ្លាប់កាន់លើដៃកោះមានឈាមពូឈីដូច្នេះអាចថាជារបស់ដែលពូឈីធ្លាប់ប៉ះឃាតករក៏ធ្លាប់ប៉ះដែរ ឲ្យតែប៉ះពាល់នឹងមានបន្សល់ផុសតាងឯង ច្បាប់ឡខាជាច្បាប់មាសនៃផ្នែកកសោវិច័យ ត្រឹមត្រូវមិនថាករណីពិបាកយ៉ាងណាទេឲ្យតែត្រឡប់មកកន្លែងដើមពិនិត្យមើលសារឡើងវិញច្បាស់ជារកឃើញច្រកចេញមិនខាន លោកធីមមានឃើញអីទេ Ivan មើលណាកំណត់ត្រាបាត់អីវ៉ាន់ទាំងនេះពេលសរសេរខុសធម្មតាប្រើប៊ិចឆូតចោលតែមានតែមួយនេះទេដែលប្រើទឹកលុប លុបចោលថ្ងៃទី10ខែ1កាបូបសោ LE នេះជាសញ្ញាប្រធានមក កាបូបសដែលចាញ់យានស៊ុនបាត់ក៏ LE ដែរ តែកាបូបម៉ាកនេះមានមិនច្រើនទោះសរសេរលើនេះក៏មិនបញ្ជាក់ថាជារបស់ចាងយិនសុង មិនប្រកាសទេកាបូបសោដូចគ្នាម៉ាក់ដូចគ្នានៅថ្ងៃទី10ខែ1ដូចគ្នាក៏ជាថ្ងៃដែលផ្ទះចាញ់យានសុងបាត់អីវ៉ាន់ដែរចាយដនច្រើនម្ល៉េះ បើកាបូបបែបនេះជារបស់ចាញ់យានស៊ុងបានន័យថាមានអ្នកចង់មកបាត់ផុសតាងមិនឲ្យគេដឹងថាកាបូបសោមានវត្តមានក្នុងការិយាល័យហើយក៏ប្រើកូនសោចូលផ្ទះរួចប្រើដៃគាត់ធ្វើដូចជាគាត់ទ្វារ តែសភៅនេះនៅក្នុងការិយាល័យរហូតអ្នកណាអាចកែលុបបានទៅ មានពួកខ្ញុំ3នាក់ខ្ញុំអាជីននិងអ្នកនាងហ្វាងមានរបស់ឲ្យបាត់ពួកយើងគឺសុទ្ធតែជាអ្នកកត់ត្រា អញ្ចឹងក្រៅពីពួកលោក3នាក់គ្មានអ្នកណាអាចប៉ះសិភៅនេះបានទេត្រូវទេ តាមគោលការណ៍គឺអញ្ចឹង មួយជួននេះលោកសរសេរ មែនហើយ ហេតុអីក៏ប្រើទឹកលុបចេញ អត់ទេអសរខ្ញុំគឺសរសេរមែនតែខ្ញុំគឺដាក់វានៅកន្លែងដើមមិនបានលុបកែទេ តែការិយាល័យត្រូវលួចលឹកមុនលោកបានកត់បញ្ជីមួយសន្លឹកឲ្យពួកខ្ញុំបញ្ជាក់ថាបាត់អីខ្លះតែលើនោះគ្មានកាបូប LE មួយនេះទេនៅទូអីវ៉ាន់បាត់ក៏គ្មានអ្នកឃើញកាបូបនេះដែរបើមានអ្នកយកមកវិញច្បាស់ជាមានកត់ត្រាមិនក៏គ្មានលោកបកស្រាយយ៉ាងម៉េចដែរ ពេលនោះគឺរញ៉េរញ៉ៃណាស់ខ្ញុំគ្រាន់តែជុកសៀវភៅចូលមកពិនិត្យបន្តិចមានអ្នកលុបឬកែខ្ញុំមិនចាំឡើយ ម៉ាដាមខ្ញុំបានសួរបុគ្គលិក2នាក់ផ្សេងទៀតនៅថ្ងៃទី10ពេលចេញពីធ្វើការបានណាត់មិត្តភ័ក្តិទៅមើលកុនគេមើលនៅម៉ោង6កន្លះសបុតកុនមិនទាន់បោះចោលទេឯជូវិនជិញវិញបានទៅទិញម៉ាស៊ីនហ្គេមនិងកូនប្រុសគេម៉ោងក្នុងវិការច្បាប់គឺម៉ោង ពួក 6:45 គេមានផោតាំងមិននៅកន្លែងកាត់ហេតុ យ៉ាខ្ញុំគឺមានផុសតាំងដែរថ្ងៃនោះគឺខ្ញុំចេញពីធ្វើការខ្ញុំក៏បានទៅផ្សារទិញខោអាវវិកាយបាត់គូតែមានបញ្ជាក់ពេលវេលានឹងថ្ងៃខែ លទ្ធផលពិសោធន៍ទឹកក្នុងផ្ទះចាញ់យានសុងចេញមកហើយតែក្នុងទឹកនៅមានរបស់ម្យ៉ាងទៀតគឺសារធាតុខាថារ៉ាដែលផ្សំឡើងពីតែបៃតងតែសនិងសារ៉ៃសមុន ខាថារ៉ាជាសារធាតុដែលមាននៅក្នុងគ្រឿងថែស្បែក Z02 Z02 នេះជារបស់លោកឯង មែនហើយ ឲ្យខ្ញុំមើលបានទេគឺគ្រីមលាបដៃពួកខ្ញុំត្រូវទៅមើលដល់ផ្ទះលោកអាសិនប្រាប់ផ្នែកកសវិច័យ ទទួលបាន គឺ C02 មាន cleanser និង toner សុទ្ធតែជារបស់សាក់ លោកមកលោកប្រើគ្រឿងថែស្បែកម៉ាក់ Z02 ច្រើនណាស់តែលោកបានរបស់សាក់ទាំងនេះមកពីណាទៅ អូគឺអ្នកនេះនៅជាន់ទី7 C ឲ្យខ្ញុំគេថាមិត្តប្រុសគេគឺជាអ្នកលក់ម៉ាននេះក៏ឲ្យខ្ញុំជោគមកសាក់ខ្លះទៅគេថាបើឡោប្រើក៏ទិញពីមិត្តប្រុសគេទៅហើយជប់សិនអានេះមានបញ្ហាមែនទេនឹង
មិនតែប្រាម៉ាក់នេះច្រើនណាស់ឲ្យតែប្រាម៉ាក់នេះសុទ្ធតែជាជនសង្ស័យអញ្ចឹងហ៎ ខាងស្ដាំគ្មាន ខាងឆ្វេងក៏គ្មាន អញ្ចឹងអ្នកមានជំងឺមិនមែនគេទេ លោកម៉ោខ្សែដៃមួយនេះលោកពាក់រាល់ថ្ងៃមិនទេ មែនហើយវាជួយឲ្យសុខសប្បាយខ្ញុំក៏ទុកជាយន្តការពារខ្លួន សូមលោកដោះចេញតិចមក មិនបានទេរបស់នឹងមិនអាចឲ្យគេផ្ដេសផ្ដាស់បានឡើយ សុំទៅផលលោកមករបស់ណាមួយក៏ដោយបើពាក់ព័ន្ធនឹងរឿងក្តីពួកយើងមានសិទ្ធិដកទុកស៊ើបអង្កេតឬទុកដើម្បីជាភស្តុតាងឡើងតុលាការ លោកម៉ោសូមលោកសហការ ណែឲ្យធ្វើស្អីនឹងហ៎ ជាប្រតិកម្មនៃឈាម ឈាមដែលរកឃើញនៅលើខ្សែដៃលោកឆ្លងកាត់ការពិនិត្យ DNA បញ្ជាក់ថាជាឈាមហឺតាឈីលោកចង់បកស្រាយយ៉ាងម៉េច ពួកយើងនៅស៊ើបដឹងទៀតថានៅថ្ងៃនោះប្រហែលជាម៉ោង 6:50 លោកបានទិញកៅអៅពីរសម្រាប់នៅហាងកៅអៅក្បែរនោះអ្នកលក់ប្រាប់ថាលោកទិញភ្លាមក៏ប្រញាប់បដូរផ្លែតព្រោះតែពេលលោកវាយពូឈីឲ្យរបួងឈាមរបស់ពូឈីក៏ខ្ទាតលើអាវរបស់លោកដូច្នេះហើយលោកក៏ប្រញាប់ដូរអាវចេញភ្លាមតើត្រូវដែរទេ ណែខ្ញុំគ្មានចេតនាវាយអាឈីឡើយខ្ញុំគ្រាន់តែចង់លួចនាឡិកានោះប៉ុណ្ណោះ ថ្ងៃនោះរឿងវាយ៉ាងម៉េចទៅវិញ ខ្ញុំខ្ចីលុយបណ្ដាក់ទុនខាតអស់គ្មានលុយគ្រប់ឲ្យពួកគេនៅខ្វះប្រមាណ10000ទេខ្ញុំកំពុងតែរកវិធីហើយប៉ុណ្ណឹងចុះណា ប្រធានមក ណែនាងចាង មានសាកប្រើគ្រីមលាបដៃដែលខ្ញុំឲ្យលើកមុនទេ មានឱកាសពិតខ្ញុំប្រើរាល់ថ្ងៃគឺពិតជាល្អណាស់ បើល្អប្រើមែនកុំភ្លេចទិញពីមិត្តប្រុសខ្ញុំឲ្យគាត់ចុះឲ្យលោក 20% អរគុណហើយអរគុណ ខ្ញុំតបង់លុយសិនអាឡូពេលនេះហេពេលនេះនៅជាន់ក្រោមកំពុងបង់លុយមិនតាន់ទៅបានទេមែនហើយថ្ងៃនេះខ្ញុំសួយណាស់បាត់កាបូបសោមួយស្អីហ្នឹងគឺកាបូប LV ទិញនឹងឯងនៅតលូលើកមុននោះហ្នឹងណាពេលទៅចិនច្បាស់ជាត្រូវទិញថ្មីមួយទៀតហើយណាត់គេទៅបំពន់ស្បែករួចទៅហើយមិនអញ្ចឹងធ្វើកញ្ចក់ទៅកុំឲ្យខ្ជះខ្ជាយលុយឲ្យខ្ញុំម៉ាស្សា2ម៉ោងទៅតើល្អទេទៅមិនទាន់បានទេចាំបន្តិចទៀតយកអីវ៉ាន់ទុកសិនឬឲ្យខ្ញុំយកអីវ៉ាន់ទៅចិនដែរ លោកដឹងថាចាងយិនសុងនឹងសិនចិនយ៉ាងហោចណាស់ 2-3 ម៉ោងទើបមកវិញដូច្នេះលោកក៏ចង់ប្រើសោគេចូលផ្ទះលួចអីវ៉ាន់ដែរ គិតពីពេលនេះរួចមិនទាន់ចេញពីធ្វើការខ្ញុំក៏យកกระดาษយកទៅសៀតនៅទ្វារក្រោយនៅពេលដែលចេញពីធ្វើការគ្រប់នេះគឺសុទ្ធតែឃើញខ្ញុំបានចាកចេញរួចហើយទើបខ្ញុំចូលតាមទ្វារក្រោយខ្ញុំបានគេចពីជ្រុងកាមេរ៉ាគិតថាទៅជោគដៃកោះមួយនៅពេលដែលលួចអីវ៉ាន់រួចនឹងគាត់ទ្វារគេឲ្យខូចឲ្យគ្រប់គ្នាស្មានថាមានអ្នកគាត់ទ្វារចូលផ្ទះគេរញ៉េរញ៉ៃណាស់ ចម្លើយចុងថៃរំលឹកដល់គេម៉ោង 6:10 នាទីដល់ម៉ោង 6:20 នាទីគេឡើងទៅចុចកណ្ដឹង បន្តទៅ ពេលនោះម្សៅជប់ភ្នែកខ្ញុំហើយខ្ញុំក៏បានទៅបន្ទប់ទឹកលាងក្រោយមកខ្ញុំគិតថានៅជ្រោះរបៀងគឺគ្មានមនុស្សគិតថាអ្នកចុចកណ្ដឹងនោះគួរតែទៅបាត់ហើយខ្ញុំគិតពេលរួចហើយក្នុងពេលនោះអាជីពកំពុងតែដើរល្បាតជាន់ក្រោមដូច្នេះខ្ញុំក៏ចង់ចេញគប់បំភាន់ភ្នែកដោយប្រើដៃគោះគាត់ទ្វារមនុស្សស្មានថាអាជីពត្រូវភ្ញៀវដឹងថាទឹកប្រៃជាពណ៌លឿងហើយគេក៏ឡើងលើដំបូលដើម្បីពិនិត្យស៊ីតែនពេលនោះខ្ញុំក៏បានចាកចេញតាមជណ្ដើរក្រោយអ្វីត្បិតថាគេមិនដឹងថាខ្ញុំជានរណាតែគេដេញតាមខ្ញុំរហូត
ជាប់ទី7បាត់អីវ៉ាន់ពេលនេះខ្ញុំកំពុងដេញតាមចោល ខ្ញុំខ្លាចគឺឃើញខ្ញុំក៏រត់ចូលច្រករបៀងទី5 ងាប់ទៅ បន្ទាប់មកក៏ទៅទិញកៅអៅរួចបដូរភ្លាមគ្រប់យ៉ាងពិតជាល្អិតល្អន់មែនតែសំណាញ់ច្បាប់ញឹកណាស់លោកស្មានមកដល់ថាខ្សែដៃរបស់លោកបែរជាខ្លាចជាផោះតាំងចោតប្រកាន់លោកទៅវិញ លោកពាក់ខ្សែដៃក៏ចង់ឲ្យវាថែរក្សាលោកសុខសប្បាយតែវាជួយតែមនុស្សល្អទេបើលោកលោភលន់ធ្វើអាក្រក់វាមិនជួយលោកឡើយលោកល្មើសច្បាប់គ្មានអ្វីអាចធ្វើជាយន្តការពារខ្លួនលោកបានឡើយ ខាងអូនពេលព្រឹកម៉ោង 8 ជាងហើយនៅមិនទាន់ទៅរៀនទៀតដែរថ្ងៃនេះយកអីទៅញ៉ាំនៅសាលា គឺសាំងវិចនឹងណាសាច់ក្រកនៅសាលាតិចមកហូបវិញក៏គ្មានរសជាតិនៅទីនេះពិតជាគ្មានស្អីឆ្ងាញ់ពិតមែនរបស់ដែលឆ្ងាញ់បំផុតគឺជាសូកូឡាដែលបងឲ្យខ្ញុំនោះ តាមពិនក្រោយពេលអូនទៅបាត់បងលួចធ្វើម្ហូបអេស្ប៉ាញមានគ្រឿងសមុទ្រអេស្ប៉ាញមឹកខ្មៅមានខ្យងមាននំពងមាន់និងមានរបស់ឆ្ងាញ់ជាច្រើនទៀតហើយនឹងមានសែងគ្រាដែលអូនចូលចិត្តទៀតផង អស់ចាំមែនទេហា ស្អីនឹងខ្ញុំមិននៅបងធ្វើរបស់ឆ្ងាញ់ច្រើនដល់ម្លឹងផង បងរៀនច្រើនគឺដើម្បីអូនសង្ឃឹមថាពេលអូនមកវិញនឹងបានញ៉ាំរបស់ឆ្ងាញ់តែប្រាប់ត្រង់ទៅចុះណាមិនទាន់ជោគជ័យទេពេលនេះបងកំពុងតែទិញម្សៅហុងហួននិងអង្គអ៊ីតាលីណែតែមានរឿងមួយបងមិនយល់សោះហេតុអីធ្វើបាយឆាអេស្ប៉ាញត្រូវប្រើអង្គអ៊ីតាលី ខ្ញុំមិនដឹងខ្ញុំគ្រាន់តែដឹងថាបងមិនត្រឹមតែរៀនឲ្យចេះទេត្រូវធ្វើឲ្យឆ្ងាញ់ខ្ញុំទៅវិញនឹងបានហូប បានទុកចិត្តចុះថ្ងៃដែលអូនមកវិញច្បាស់ជាមានម្ហូបឆ្ងាញ់ជាច្រើនរងចាំអូន បងនិយាយទេណាទីនេះរងានណាស់តែរាល់លើកនិយាយទូរស័ព្ទនឹងបងរួចយល់ថាកក់ក្ដៅណាស់30ថ្ងៃនៅសល់សូកូឡា30គ្រាប់ទៀតបានហើយឈប់និយាយហើយខ្ញុំត្រូវទៅរៀនហើយបាយបាយ បានបាយបាយ ណែ បានហើយ ប្រុសចង្រៃ នៅបានហើយ ខ្ញុំបាត់កូនប្រុសតែបងបាយជីមិនជួយរកខ្ញុំប្រុសចង្រៃនេះ ចង់រកកូនប្រុសឬខ្លួនឯងទៅឬមួយនឹងចង់យកកូនប្រុសនឹងទៅនៅជាមួយខ្ញុំមកមួយជីវិតឈួតមែនក ុំទេ ទៅ ណែអញធ្វើស្អី ខ្ញុំបាយសង្សារខ្ញុំពាក់ព័ន្ធនេះនឹងលោក ជឿថាខ្ញុំប្តឹងពីអញទេ អូខេថ្ងៃក្រោយយើងឈប់ ចេញទៅអាចចង្រៃថ្ងៃក្រោយយើងលែងចង់ជួបអញទៀតហើយ មានរបួសទេ អ្នកនាងចាងខ្ញុំរកនៅក្នុងសួនខាងមុខហើយនៅតែមិនឃើញអាលៀងនៅហាងលក់របស់លេងដែលគេតែងទៅនោះក៏រកមិនឃើញដែរតើគេទៅណាទៅ គ្មានអ្នកមើលថាអាលៀងទេហ៎ ដើមឡើយថ្ងៃនេះខ្ញុំនៅផ្ទះអ្នកនាងចាងមើលថែអាលៀងជំនួសគេលេងនៅក្នុងបន្ទប់ទទួលភ្ញៀវច្បាស់ណាស់តែក្រោយពីខ្ញុំចេញពីបន្ទប់ទឹកក៏បាត់គេខ្ញុំរកពេញផ្ទះហើយនៅតែមិនឃើញទៀតសូម្បីកតាបក៏បាត់ដែរខ្ញុំគិតថាគេច្បាស់ជារត់ចេញក្រៅដូច្នេះក៏ប្រាប់អ្នកនាងចាងឲ្យមកជួយរកគ្នា ធម្មតាអាលៀងតែងតែលេងកន្លែងណា ខ្ញុំមិននឹងដឹងទៅ ចុះគេអាចទៅលេងនឹងមិត្តភក្តិជិតដិតទេ ខ្ញុំពិតជាស្អីក៏មិនដឹងមែន ខ្ញុំគិតថាស្អែកបុគ្គលិកសង្គមនឹងមកយកគេហើយដូច្នេះយប់នេះចង់ធ្វើស៊ុបមាន់ឲ្យគេហូប ស្អែកបុគ្គលិកសង្គមមកយកគេចុះអាលៀងដឹងដែរទេ ខ្ញុំមិនបានប្រាប់ទេខ្ញុំខ្លាចគេភ័យ ហ៎ខ្ញុំប្រាប់ហើយខ្ញុំថាបើគេឆ្លាតនឹងទៅលេងគេអូគេច្បាស់ជាដឹងថាមានអ្នកយកគេទៅគេក៏រត់បាត់ហើយ អាយ៉ាចប់ហើយគិតយ៉ាងម៉េចទៅសួនច្បារក៏រកមិនឃើញហាងរបស់លេងក៏មិនឃើញគេអាចទៅណាទៅ ទៅផ្ទះសិនទៅ កូនប្រុសខ្ញុំបាត់ខ្លួនលោកឲ្យខ្ញុំទៅផ្ទះហ៎ ខ្ញុំឲ្យនាងទៅផ្ទះរកក្នុងទូខោអាវ ហេតុអីត្រូវទៅរកនៅក្នុងទូខោអាវវិញ លើកមុនពេលអាលៀងធ្វើបាយដំនៅក្នុងផ្ទះគេខ្លាចម៉ាក់គេជេរគេក៏ចូលទៅពូននៅក្នុងទូខ្ញុំគិតថាលើកនេះគេក៏ខ្លាចដែរតែខ្លាចត្រូវគេយកទៅ លោកចង់ថាពេលគេខ្លាញ់ក៏រត់ចូលពូនក្នុងទូអាលៀង ក្មេងតូច កំយ៉ាងខ្ញុំតែកំយ៉ាងខ្ញុំតែខ្ញុំមិនតែទេកំយ៉ាងខ្ញុំតែ ពូមិននាំអញទៅទេកុំខ្លាច អាលៀងអង្គុយចុះមក
ម៉ាក់សួរឯងហេតុអីក៏ឯងចូលពួននៅក្នុងនេះឯងដឹងថាធ្វើអញ្ចឹងបំភ័យដល់ម៉ាក់ទេ ខ្ញុំចង់នៅជាមួយម៉ាក់ខ្ញុំមិនចង់តៃទេម៉ាក់កុំបោះបង់ខ្ញុំអីពួកយើងជាគ្រួសារតែមួយ អាលៀង អាលៀងមិនគេយករូបនេះដាក់ចូលក្នុងកត្តាបឯងស្រឡាញ់រូបនេះណាស់ហ៎ គេរូបខ្ញុំនិងម៉ាក់ខ្ញុំចង់នៅជាមួយម៉ាក់ខ្ញុំមិនទៅជាមួយគេឡើយខ្ញុំនឹងស្ដាប់បង្គាប់ សំទោសអាលៀងម៉ាក់សន្យានឹងឯងថ្ងៃក្រោយមិនឲ្យគេយកឯងទៅឡើយម៉ាក់នឹងនៅជាមួយឯងរហូតល្អទេ នាងចាងឲ្យតែនាងព្រមធ្វើជាម្ដាយដែលល្អម្នាក់មើលថែអាលៀងឲ្យបានល្អខាងសង្គមនឹងអាចពិចារណាសាជាថ្មីឲ្យតែដើម្បីអាលៀងល្អខ្ញុំគិតថាពួកគេអាចនឹងប្រកល់អាលៀងឲ្យនាងមើលវិញ មែនទេ ឲ្យតែនាងមានចិត្តម្ដាយកូនពួកនាងគួរតែអាចនៅជាមួយគ្នា កូនប្រុស អ្នកនាងចាងអញ្ចឹងល្អហើយ កម្រមានម្ដាយនឹងខូចអញ្ចឹងណាថ្ងៃក្រោយអាលៀងប្រកាសជារស់បានស្រួល សង្ឃឹមថារបាយការណ៍ផ្នែកសង្គមមានប្រយោជន៍ចុះឆាប់ឲ្យម្ដាយកូនពួកគេបានជួបជុំគ្នាវិញ តាមប៉ាលោកធីមធ្វើរឿងល្អសោះតែថ្ងៃនេះអារម្មណ៍ល្អយ៉ាងនេះ គេអារម្មណ៍ល្អបែបហ្នឹងអាចធ្វើពិធីជប់លៀងបាន គាត់មានល្បិចយូរមកហើយម្សិលមិញណាត់ខ្ញុំនឹងអាបែលរ ល្ ល្បិ បិ ច ចស្អីទៅពិបាកស្ដាប់ណាស់ម្ហូបនេះខ្ញុំធ្វើអស់ច្រើនម៉ោងគ្រាន់តែបាយមួយមុខត្រូវទិញកអ៊ីតាលីអស់រាប់រយដុល្លារចំណាយលុយច្រើនប៉ុណ្ណឹងហើយនៅមិនកើតមិនត្រូវចិត្តទៀតមែនទេ គ្រឿងក្រៅល្អមែនប៉ុន្តែធ្វើដៃវិញ និយាយទៅមិននិយាយញ៉ាំឆ្អែតហើយក៏មិនអាប់តាមក្រោយអស ស្អីហ្នឹង ផ្ដេសផ្ដាសអាបែលពេលនេះនៅជុំគ្នាខ្ញុំប្រាប់នាងទៅចុះ រឿងអី ពីមុនមានមនុស្សម្នាក់តែងធ្វើនំដើម្បីយកចិត្តនាងលួងចិត្តនាងសួយស្អីទៅនាងដឹងទេថានំនោះគឺខ្ញុំនឹងអាសេមជាអ្នកភ្លក់ហើយភ្លក់ច្រើនលើកណាស់ពីដំបូងភ្លក់ដល់ក្អួតចេញមកភ្លក់ដល់ឆ្ងាញ់ទើបឲ្យ ឯង នាង នេះចាប់ ញ៉ាំ មែនអញគួរតែធ្វើដើម្បីឲ្យគេបិទមាត់ឲ្យជាប់មិនចឹងគឺមិនដែលបកក្រាតឯង មនុ បាន ស្សដែលល្អចំពោះមិត្តភក្តិអញ្ចឹងធ្វើមិត្តភក្តិល្អជាងធ្វើជាសង្សារ ណែ នាងគិតឲ្យច្បាស់ បាន ទៅ ហើយ ឃាតករ សេម៉ាឯងចេះលេងទេឲ្យឯងបង្ហើបប្រាប់មិនមែនឲ្យឯងព្រិចភ្នែកទេឯងធ្វើច្បាស់អញ្ចឹងអ្នកណាមើលមិនដឹង ខ្ញុំគ្រាន់តែព្រិចភ្នែកតិចតែប៉ុណ្ណោះទេ មកពីអាបែលខ្លាំងអាសែមមិនទាន់សម្លាប់គេផងក៏ដឹងថាគេជាឃាតករបា សម្ ត់ រាប់ ទៅ មែនទេតែមិនដែលនោះសម្រាប់យ៉ាងណាក៏មិនស្លាប់ដែរ អ្នកណាគេ មែនហើយគេ ឯង ដាស់តឿនបងតែបងនិយាយរហូ បងរវ ត ល់ទៅមើលអូន ឯងច្បាស់ជាសម្លាប់គេមិនបានព្រោះគេចាំស្លាប់ក្នុងដៃអាបែល សាប់វាម្ដងទៀតលើកក្រោយឆ្លានតិច ដឹង ទៅ ហើយ អាឡូបានអរគុណអ្នកនាងឈិន អ្នកនាងឈិនខាងសង្គមមែនទេ ខ្ញុំបានរកបុគ្គលិកសង្គមឲ្យជួយពូឈីវនិងមិញឈីវពួកគាត់ចំណាស់នេះហើយការរស់នៅត្រូវការគេ ស មើល ង្គម ថែ នេះមានអ្នកជាច្រើនត្រូវការមើលថែមែន ខ្ញុំក៏ត្រូវការឲ្យគេជួយដែរមិញពួកឯងបានញ៉ាំម្ហូបដែលខ្ញុំធ្វើហើយមានកាតព្វកិច្ចវាយតម្លៃប្រាម៉ោះម្ហូបមិញនេះបានប្រមាណពិន្ទុប្រាម៉ោះ ខ្ញុំទម្លាប់ញ៉ាំម្ហូបឆ្ងាញ់របស់មិញខ្ញុំធ្វើទៅហើយម្ហូបលោកយ៉ាងច្រើន80ពិន្ទុចុះ ល្អណាស់វេនឯង ការពិតពួកជើងឲ្យប្រមាណបន្ទុកគឺមិនសំខាន់ទេសំខាន់គឺស៊ីយើខ្ញុំគិតថាគួរតែថែម10បន្ទុកឲ្យគេទៀតអញ្ចឹងបូកនឹង80គឺស្មើនឹង90ណា និយាយបានល្អអាបែលចុះនាង ខ្ញុំគិតថាកម្រមានប្រុសតែធ្វើម្ហូបណាស់ហើយនៅចំណាយកម្លាំងច្រើនទៀតទោះធ្វើម្ហូបមួយចានបាយមួយចានក៏ល្អណាស់ទៅហើយខ្ញុំឲ្យលោក100ពិន្ទុ មើលចុះអាបែលល្អចំពោះខ្ញុំមែន ប៉ុន្តែលោក0ពិន្ទុសម្រាប់មិនបានម្នាក់ទៀតហើយ ឯងជាឃាតករទៀតហើយ ទឹកដៃធ្លាក់ចុះ ខ្ញុំដឹងថានឹងពូកែចាប់ចោលតែចាប់ឃាតករគុំពូកែអញ្ចឹងអី មិនអាបែលពូកែទេគឺឯងនឹងវាអន់ ប្រហែលជាធម្មតាគេមិនចេះកុហកពេលបានបៀឃាតករក៏កៀងជាប់ខុសប្លែកពីធម្មតា អូអាបែលពិតជាបលិសខ្លាំងមែនណោះពូកែសង្កេតណាស់ បងនឹងគេជាបងប្អូនច្រើនឆ្នាំតែនៅតែមើលមិនដឹង គឺពួកបងមើលមនុស្សមិនល្អិតល្អន់ អូកសែភ្នែកនាងល្អពីបាក់ឲ្យគេបោកណាស់ មែនហើយបោកខ្ញុំមិនបានទេ ខ្ញុំបោកយកអូនទាំងខ្លួនតែម្ដងហើយក៏ត្រូវគិតគូរបន្តិចដែរស្អីក៏បង្ហាញចេញមកអញ្ចឹងលួងមនុស្សស្រីយ៉ាងម៉េចបានទៅ ហ៎
តាមពិតបងលួងខ្ញុំហ៎ មិនមែន បាន ទេ ហើយ ឈប់លេងទៅបានហើយបានហើយឈប់លេងទៅ បញ្ញាប់សរសេរអត្ថបទមែនទេ បញ្ញាប់រហូតនឹងផ្សាយទៅសន្តាគារសើឈួននៃជ័យការងារ ត្រូវហើយស្អែកអញណាត់នឹងឆៅស៊ឺឈួន Peter ឆៅមកពេញពីងវិស័យជំនួញឲ្យទៅរកលុយបានស្អីក៏គេធ្វើដែរ មែនហើយសិស្សប្អូនស្រីនៅសាកលវិទ្យាល័យដូចជាធ្វើការជាមួយនឹងគេមិនដឹងថាស្អែកបានជប់គេឬអត់ទេ ពេលនេះអាសែមអស់ចានណាឆៅស៊ឺឈួនពេញចិត្តនឹងប្រឡំលោករបស់គូឆៃនីចង់ធ្វើវាជាកុន វ៉ាគ្រូប៉ែនខ្លាចជាអ្នកនិពន្ធធំអស្ចារ្យមែន ធំស្អីទៅជារឿងធម្មតាទេ ណ៎ត្រូវទៅរកស្រីស្អាតម្នាក់សម្ដែងជាម្ដាមមួយថាមិនត្រូវសម្ដែងជាតួក្នុងគុណចប់គេព្រមធ្វើជាតួឯករបស់ឯងផងណា ទៅរកមិនមែនទៅបោកទេ គឺលួង លួង លួងតចុះលួងទៅ អាយ៉ាមុខក៏ហមហើយ លីឈីវឈប់ភ្លាមធ្វើនេះបានន័យថាម៉េចរាល់លើកខ្ញុំថាចង់ជួបលោកឆៅនាងថាគាត់មិនទំនេរ លោកឆៅរវល់ណាស់ នាងទៅខ្លួនឯងជាអ្នកណាខ្ញុំជួបលោកឆៅក៏ត្រូវឲ្យនាងអនុញ្ញាតនាងជាមិត្តស្រីគេហ៎ឬជាសហគមន៍គេទៅ លោកឆៅដឹងថាខែក្រោយជាខួបកំណើតនាងបានទៅគ្រឿងអលង្ការមួយនៅ memory ឲ្យនាងហើយនាងអាចទៅយកបានគ្រប់ពេល លោកប្រហែលអ្នកដែរ ខ្ញុំទៅគូឆៅ3នាក់ ចា ហ៎សែមលោកឆៅហៅខ្ញុំ Peter ទៅគឺបានហើយនេះលេខាផ្ទាល់ខ្លួនខ្ញុំ ខានជួបគ្នាយូរហើយសិចច្បងនៅចាំខ្ញុំដែរទេ គឺ Kelly មិនក៏មិនចាំកុំគូសុំអីអង្គុយចុះសិនមកអរគុណ ចង់ផឹកអីដែរ កាហ្វេខ្ញុំលើអាខេតថានៅពេលដែលរៀនសកលធ្វើត្បិតតែពួកលោករៀនផ្នែកខុសគ្នាតែធ្វើកាសែតជាមួយគ្នាមែនហើយពេលធ្វើកាសែតសាសខ្ញុំជាប្រធានអាខេនជាអនុប្រធានពេលនោះគេជាជំនួយការដ៏ល្អណាស់អ្នកខ្ញុំបញ្ជូនមកក៏មិនអន់ដែរ ពេលនោះអាសេមមានទេពកោសលខាងនិពន្ធទៅហើយពេលខ្លះអត្ថបទមិនគ្រប់នៅសរសេរខ្លួនឯងទៀតបើគេមិនធ្វើពេទ្យទេច្បាស់ជាអ្នកនិពន្ធហើយ ខ្ញុំក៏ស្មានមិនដល់ដែរពេលនោះនឹងរៀនច្បាប់លទ្ធផលក៏ល្អដែរខ្ញុំស្មានថាថ្ងៃក្រោយនឹងខ្លាយទៅជាមេធាវីបាត់ទៅហើយមិនស្មានថាចូលវិស័យសិល្បៈសោះ បានហើយកុំរំលឹករឿងចាស់អីនិយាយការងារវិញពួកយើងណាត់បងចេញមកលើកនេះព្រោះតែលោកឆៅពេញចិត្តនឹងរឿងឆ្អឹងមួយដុំចុងក្រោយរបស់បងជាពិសេសតួអង្គម្ដាមមួយដូច្នេះលោកឆៅចង់ទិញកម្មសិទ្ធិពីបងថតជាកុន ទុកចិត្តចុះថ្លៃកម្មសិទ្ធិមិនមែនជាបញ្ហាទេលុយមិនមែនជាបញ្ហាទេបន្លំលោបនេះជាញើសឈាមរបស់ខ្ញុំ ទុកចិត្តចាស់លោកឆៅស្មោះត្រង់ណាស់ក៏គោរពដល់ញើសឈាមរបស់បងដូចគ្នាបើរឿងនេះពិតជាអាចថតបានមែនលោកឆៅនឹងអញ្ជើញបងឲ្យចូលរួមក្នុងដំណើរការរៀបចំនិងការថតទាំងមូលមិនថារើសតួសាច់រឿងឬក៏ការថតនោះទេបងសុទ្ធតែអាចផ្ដល់យោបល់បានក្នុងក្រុមហ៊ុនសិល្បៈរបស់លោកឆៅមានតួសម្ដែងពូកែច្រើនណាស់ឧទាហរណ៍ផ្កាទាំង4តឹងពួកគេសុទ្ធតែមានសមត្ថភាពបើសម្ដែងតួអង្គជាម្ដាមមួយច្បាស់ជាមិនអាចឲ្យសិស្សច្បងខកចិត្តឡើយ លោកឆៅពូកែរកស៊ីណាលើកនេះនៅព្រមដាក់ទុនបោះទុនលើរឿងកនទៀតខ្ញុំច្បាស់ជាទុកចិត្ត កិច្ចសន្យាពួកយើងត្រៀមរួចហើយបានសរសេរក្នុងនេះលម្អិតគ្រប់ចំណុចហើយបងអាចមើលបាន ប្រសិទ្ធភាពខ្ពស់មែន ពួកបងសុទ្ធតែរវល់ពេលវេលាមានតម្លៃណាស់ ខ្ញុំត្រូវការពេលគិតគូរបន្តិចគ្មានបញ្ហាលោកមិនឯប្រាប់អាខេនចុះគេអាចសម្រេចបាន សុំតើអាឡូ សូមទោសផងអ្នកនាងលីខ្ញុំគឺជាប្រធានតឹងនៅ memory អ្នកនាងផាន់មកយកអំណោយតែគេពេញចិត្តនឹងគ្រឿងអលង្ការមួយទៀតចង់យកទៅដែរ ប្រហែលតែ 58,000 លោកឆៃមិនបានប្រាប់អីឡើយធ្វើតាមការរៀបចំដោយដើមទៅបានហើយ ខ្ញុំដឹងថាធ្វើយ៉ាងម៉េចហើយអរគុណ ខ្ចប់ឲ្យខ្ញុំរួចបញ្ជូនទៅផ្ទះខ្ញុំត្រូវទៅកន្លែងផ្សេងទៀតមិនកាន់ទៅទេ ប្រមូលឡើងសិនទៅសូមទោសផងអ្នកនាងឆៅផ្ដាំថាកវលមួយនេះវាស័ក្តិសមនឹងអ្នកនាងផាន់ជាង លោកឆៅនិយាយឬក៏លីឈីវនិយាយ អ្នកនាងលីថាលោកឆៅ អ្នកណាឲ្យលោកសួរស្រីម្នាក់នោះ ពួកយើងរកបានអ្នកកែសម្រួលដែលស័ក្តិសមហើយឲ្យតែចុះកិច្ចសន្យារួចអាចសរសេរការសន្ទនាបាន ជឿជាក់ថាខ្ញុំគ្មានបញ្ហាដល់ម្លឹងឯង បញ្ហាច្បាស់ជាមាន
តែពួកខ្ញុំជឿថាច្បាស់ជាអាចដោះស្រាយបាន ហេដេប៊ីខាងនេះមកផ្លែទេមក ណែនាំឲ្យបងស្គាល់ Debbie ជាម្នាក់ក្នុងចំណោមផ្កា4តងរបស់ក្រុមហ៊ុនពួកយើងអាសេមជាអ្នកនិពន្ធគូឆៃនី សួស្តី សួស្តីខ្ញុំបានមើលសៀវភៅលោកខ្ញុំពេញចិត្តតួអង្គម្ដាយមួយខ្លាំងណាស់ខ្ញុំយល់ថាលោកសរសេរបានល្អ អរគុណយ៉ាងណាដែរសែមលោកចូលថាមុខមាត់និងចរិតរបស់ដេប៊ីសុំនឹងសម្ដែងតួម្ដាមួយទេមិនអន់ទេ សុំតែក្រូចថ្លុងស្រស់អរគុណ ឲ្យកាហ្វេខ្ញុំមកកែមកអរគុណ អរយត្រៀមទៅបើកទូក្នុងពេលកន្លះម៉ោងឡានខ្ញុំនៅខាងមុខ នាងល្ងីល្ងើមែនស្មានថាប្រហែលម៉ឺនអាចដេញខ្ញុំទៅបានណានាងទុកខ្ញុំជាស្អីមួយក៏ភ្លៀងមិញមិនទាន់ស្វាងទៀតដែរនាងពិតជាមុខក្រាស់មិនចេះឈឺមែន ក្រវិលពេជ្រមួយគូននោះមកខាង3ការ៉ាត់ម្យ៉ាងពណ៌ក្រេឌីតទីនជាង 70000 ស័ក្តិសមនឹងសភាពនាងហើយ ចាំបាច់គិតគូរឲ្យតកោឆាយច្បាស់ដល់ម្លឹងទេលុយដែលនៅសល់នាងលេបយកឬចង់ឆ្លៀតឱកាសធ្វើឲ្យថៅកែពេញចិត្តដើម្បីឡើងក្រែជាមួយគេទៅ ណែនាងគ្រប់គិនតិចទៅ លោកជាអ្នកណាលោកអាចហាមមាត់បានដែរនាងល្ងីល្ងើមែនស្មានថាប្រហែលម៉ឺនអាចដេញខ្ញុំទៅបានណានាងទុកខ្ញុំជាស្អីស្រីចង្រៃថតសម្លេងណា នាងមិនត្រឹមសម្លេងពីរោះទេនៅស៊ីកាមេរ៉ាទៀនកាមេរ៉ានៅត្រង់នោះមិញខ្ញុំមានចេតនាដើរទៅដល់កន្លែងនោះឲ្យនាងជេរគឺចង់ឲ្យនាងបែរមកកាមេរ៉ានឹងណា នាងធ្វើបាបខ្ញុំហ៎ តែក៏ត្រូវឲ្យនាងទះមួយកំភ្លៀងឲ្យខ្លាំងដែរប៉ូលីសហុងកុងធ្វើការមើលផុសតាំងចង់ប្តឹងនាងត្រូវមានសម្លេងរីខតនេះបូករួមនឹងវីដេអូមុននេះអញ្ចឹងមានទាំងសម្លេងនិងរូបភាពហើយខ្ញុំគិតថាពលរដ្ឋទូទៅពិតជាចង់ឃើញមុខមាត់ពិតរបស់នាងណាស់ចង់ឲ្យខ្ញុំយកទៅឲ្យខាងព័ត៌មានប្រចាំសប្តាហ៍ឬក៏ដាក់ចូលអ៊ីនធឺណិតទៅបាននាងចង់រក្សាភាពផ្ទាល់ខ្លួនខ្ញុំអាចគោរពនាងបានតែនាងក៏ត្រូវគោរពខ្ញុំដូចគ្នាសូមកុំរំខានខ្ញុំទៀតនៅហុងកុងមិនមែនមានតែលោកឆាយម្នាក់ទេមើលឲ្យបានវែងឆ្ងាយស្ដាប់គេទៅបើលោកឆាយយល់ថាក្រវិលនេះសមនឹងនាងហើយនាងរក្សាទុកទៅសុំទោសផង ស្មានមកដល់មែនការពិតមានគម្រោងតាំងពីដើម បងមានមើលភាគមុនដែរហ៎ តែស្មានមកដល់ថាពីក្រោយអស់ចាអញ្ចឹងសោះបាយគ្នា3ថ្ងៃមុខមាត់ក៏បដូរថ្មីដែរពួកយើងខាន់ជួបគ្នា10ឆ្នាំក្មេងតូចពីមុនប្រែប្រួលហើយ ចុះប្រែជាល្អឬអាក្រក់ទៅ ខ្ញុំថាមើលលើកលៈតិសៈ សួស្តី សួស្តី សរសេរអត្ថបទទេ ពួកគេឲ្យខ្ញុំសរសេរឈុតមួយឲ្យអ្នកសម្ដែងសាក លោកព្រមលោកកម្មសិទ្ធិឲ្យភេទធ្វើឆាងមែននេះ ចុះកងត្រាការពីម្សិលមិញ ខ្ញុំស្មានថាលោកនឹងត្រូវគិតគូរយូរមិនស្មានថាលឿនអញ្ចឹងទេ ដំបងមែនតែសើប៉ុនខ្ញុំប្រាប់ថាថាកាយគេនឹងជោគរឿងនេះលើតារាក្នុងក្រុមហ៊ុនរបស់គេដូច្នេះរឿងនេះច្បាស់ជាធ្វើឲ្យបានល្អបំផុតខ្ញុំមិនបារម្ភទេ មើលតែលោកជឿជាក់លើសិស្សប្អូនស្រីម្នាក់នេះណា ពេលធ្វើកាសែតសិស្សជាមួយនឹងគេនៅពេលដែលរៀនគេធ្វើការបានល្អណាស់ម្យ៉ាងខ្ញុំក៏មិនសូវដឹងពីរឿងកុនទុកថាសាឡបងជោគមាត់ពិសោធន៍ចុះនឹងមកធ្វើរបាយការណ៍ដែរ មែនហើយស្អែករសៀលសម្រាប់ដូច្នេះក៏ប្រញាប់ធ្វើទៅត្រូវហើយលោកអាចប្រាប់ដុកទ័រលីបន្តិចបានទេថាស្អែកអាចបដូរពេលពិនិត្យប៉ាខ្ញុំទេខ្ញុំចង់កំដៅគាត់ទេ សាយខ្ញុំក៏ទៅរកដុកទ័រលីនិងអាធីមដែរចាំខ្ញុំទេប្រាប់គេចុះ អញ្ចឹងស្អែកពួកយើងមានឱកាសជួបគ្នាហើយបើពេលត្រូវគ្នាណាត់គ្នាហូបអីទៅព្រោះប៉ាខ្ញុំក៏ចង់អរគុណលោកដែរ ខ្ញុំចង់សួរនាងមួយបើមិត្តប្រុសម្ដាមមួយដឹងថាអ្នកណាជាគិតកោជួយមកហើយនោះតែគេមិននិយាយចេញមកចុងក្រោយម្ដាមមួយក៏ដឹងថាមិត្តប្រុសគេមិនស្មោះត្រង់នឹងគេនឹងគិតថាគេជួយចិត្តដល់យំទេ បើខ្ញុំជាម្ដាមមួយខ្ញុំមិនអាចយំឡើយ ហេតុអីគេយកចិត្តទុកដាក់នឹងស្នេហាណា ទោះបីគេខ្វល់ខ្វាយពីប្រុសម្នាក់នេះយកចិត្តទុកដាក់នឹងស្នេហានេះគេអាចត្រឹមយល់ថាសោកស្ដាយនិងឈឺចិត្តតែមិនប្រកាសថាត្រូវយំឡើយ គេពិតជាស្ងប់អារម្មណ៍ដែលមិនហត់ទឹកភ្នែកមួយដំណោះឯង ទឹកភ្នែកម្ដាមមួយអាចស្រក់នៅមុខមនុស្សប្រុសដែលស្រឡាញ់បើគេដឹងថាប្រុសម្នាក់នេះមិនមែនជាអ្នកដែលគេស្រឡាញ់បំផុតទោះម្ដាមមួយខូចចិត្តប៉ុណ្ណាទឹកភ្នែកអាចត្រឹមដក់នៅក្នុងភ្នែកគេមិនអាចឲ្យខ្លួនឯងបង្ហាញភាពទន់ខ្សោយឲ្យមនុស្សប្រុសម្នាក់ដែលមិនស្រឡាញ់គេឃើញឡើយ មានហេតុផលខ្ញុំទទួលយក
ទឹកភ្នែកម្ដាមួយស្រក់នៅចំពោះមុខមនុស្សប្រុសដែលគេស្រឡាញ់ប៉ុណ្ណោះប៉ានៅមានពេលចង់ហូបអីឬទៅបន្ទប់ទឹកឬអត់ បាច់ទេ មានរឿងអី នៅបន្ទប់សង្គ្រោះបន្ទាន់មានអ្នកជំងឺមានបញ្ហាយកកបិតគម្រាមពេទ្យកសោបវិច័យម្នាក់ដូចជាចង់ចាក់គេស្ថានភាពគ្រោះថ្នាក់ខ្លាំងណាស់ សេម ពួកខ្ញុំបដិបលីហើយពេលនេះប្រាប់ទៅសន្តិសុខ ខ្ញុំគឺម្ដាមម៉ានៅក្រុមកម្រិតធ្ងន់លោកជួយមើលថែប៉ាខ្ញុំផងខ្ញុំទៅមើលស្ថានភាពសិនប៉ាខ្ញុំនឹងឆាប់មក ពួក វិញ ឯងប្រយ័ត្នផង សុំទោសមិនអាចចូលទៅបានទេ ពេលនេះខាងក្នុងយ៉ាងម៉េចហើយ ឃាតករចាក់ឲ្យពេទ្យកសោបវិច័យម្នាក់របួសខាងក្នុងមានគ្នាចាត់ចែងហើយសុំទោសសុំទោសផង អាបែល សេមតាមពេលលោកមិនអីទេពួកគេថាមានអ្នកចាក់ពេទ្យកសាវិច័យម្នាក់ឲ្យរបួសខ្ញុំស្មានថាជាលោក ខ្ញុំមិនអីទេខ្ញុំនឹងអាធិមទិបតាមមកដល់អ្នកដែលត្រូវគេចាក់គូតែជាអាខេន គឺអាខេននេះ ដាំឡៃអាខេនគឺចង់ជួបឯកសារខ្លះពីដុកទ័រលីមិនស្មានថាលោកប៉ូលីសខាងក្នុងយ៉ាងម៉េចហើយ ឃាតករត្រូវគ្នាយើងគ្រប់គ្រងបានហើយតែពេទ្យកសោបវិច័យម្នាក់នោះត្រូវគេចាក់មួយកបិតសំណាងមិនធ្ងន់ធ្ងរដល់ជីវិត ខ្ញុំអាចចូលទៅមើលគេបានទេ បាទមកតាមខ្ញុំមក ខ្ញុំចូលទៅមើលអាខេនសិន ខ្ញុំទៅមើលអាខេនសិនមិនទាន់គេងទេ នៅទេបន្តិចទៀតទើបមើលចប់ស៊ីយើងមិនទំនេរទេទើបបានជាជុំនិយាយអញ្ចឹង គេធ្វើកិច្ចការខ្ជិលរំខានគេណាឯងមើលវាច្រើនលើកហើយមិនទាន់សរសេររួចទៀតដែរ នៅទេឆ្លៀតពេលមិនទាន់សរសេររួចទើបមើលថាមានកន្លែងណាកែឬអត់ មែនហើយបើកែបានគួរតែកែឲ្យល្អបន្តិចទៅក្នុងលោកនេះគ្មានសាច់រឿងណាឥតខ្ចោះនោះទេ ខ្ញុំកំពុងគិតថាទូអង្គម្ដាមមួយនេះសរសេរឲ្យគេរឹងមាំពេកទីដឹងបើឲ្យចរិតគេទុនភ្លុនបន្តិចអាចដោយការពិតបន្តិចទេ តាមពិតខ្ញុំយល់ថាម្ដាមមួយហើយនិងម្ដាមម៉ាមានភាគរយដូចគ្នា ឯងក៏មានអារម្មណ៍អញ្ចឹងដែរឯងដឹងទេថាម្ដាមម៉ាធ្លាប់សួរសំណួរនេះមកខ្ញុំគេថាទូអង្គនេះគឺជាគេខ្ញុំប្រាប់គេថាពេលដែលខ្ញុំសរសេរទូអង្គនេះមិនទាន់បានស្គាល់គេទេតែក្រោយមកស្គាល់គេក៏យល់ថាខ្ញុំដូចជាយកវិធីដោះស្រាយការងារគេដាក់ចូលនៅក្នុងទូអង្គនេះយ៉ាងអញ្ចឹងពេលខ្លះ ខ្ញុំក៏គិតមិនយល់ដែរពិតជារញ៉េរញ៉ៃមែន អញ្ចឹងគិតឲ្យច្បាស់ទៅពួកគេពីរនាក់មានភាពខុសគ្នាដូចនៅពេលថ្ងៃនេះអញ្ចឹងបើបដូរជាម្ដាមមួយគេច្បាស់ជាស្ងប់អារម្មណ៍មិនផិតភ័យដោយម្ដាមម៉ាទីមានពេលខ្លះប្រឡំលោកនឹងការពិតវាជារឿងពីរផ្សេងគ្នាអាបែលគឺជាមនុស្សនឹងចេះខុសនឹងមានពេលល្ងីល្ងើគិតមិនយល់មានពេលខ្លាំងត្រូវដកខ្លួនចេញមកដើម្បីគិតបញ្ហាទាំងមូលត្រូវគិតថាផ្លូវដែលខ្លួនឯងដើរមានខុសឬអត់ឬអាចនឹងបង្ហាញខុសឲ្យគេយល់ច្រឡំសេមទាន់នៅសល់ពេលច្រើនដែរកែសាច់រឿងឲ្យល្អបើខុសបន្តទៀតលទ្ធផលចុងក្រោយច្បាស់ជាមិនស្រស់ស្អាតខ្ញុំឆុងកាហ្វេអាយផឹកទី មិនផឹកទេឆុងសូកូឡាក្តៅមួយកែវមកបានហើយ បដូររសជាតិហើយហ៎កុំនៅដល់យប់ពេកណា ធ្វើជាមនុស្សត្រូវតែមានក្តីសង្ឃឹមខ្ញុំជឿថានឹងប្រកាសជារកបិចនោះឃើញ ប្រហែលខ្ញុំគ្មាននិស្ស័យនឹងភាពរីករាយ ភាពរីករាយរកបានតែខ្លួនឯងទេខ្ញុំធ្វើបាននាងក៏អាចធ្វើបានដែរ លោកទិញផ្កាម្តងឲ្យមិត្តស្រីទេ ចូលច្រឡំហើយគេមិនមែនជាមិត្តស្រីខ្ញុំទេណែកាហ្វេនឹងមិនទាន់ជានៅផឹកថ្នាំละលายផឹកកាហ្វេមិនកើតទេចាប់ពីពេលនេះតទៅខ្ញុំជាគ្រូពេទ្យប្រចាំនាងបាទនាងស្ដាប់បង្គាប់យ៉ាងនេះកាហ្វេមួយកែវនេះខ្ញុំនឹងផឹកតាមសម្រួល សេមតាមពេលលោកមិនអីទេពួកគេថាមានអ្នកចាក់ពេទ្យកសាវិច័យម្នាក់ខ្ញុំស្មានថាជាលោកបើគេដឹងថាប្រុសម្នាក់នោះមិនមែនជាអ្នកដែលគេស្រឡាញ់បំផុតនោះទោះបីម្ដាមម៉ៃខូចចិត្តទឹកភ្នែកអញត្រឹមដាក់នៅក្នុងភ្នែកប៉ុណ្ណោះ
គេមិនអាចឲ្យខ្លួនឯងបង្ហាញភាពទន់ខ្សោយឲ្យប្រុសដែលមិនស្រឡាញ់គេម្នាក់ឃើញនោះឡើយ相擁中最美無奈，今天絕望遊離，仍等你，直到再吻着你。ហេតុអីក៏ហក់ខ្ញុំហេតុអីដឹងថាវិញជាឃាតករហើយហេតុដឹងថាគេសម្លាប់មនុស្សច្រើនចឹងទៀតហេតុអីក៏នៅជួយលាក់បាំងឲ្យគេ គេជាមិត្តភក្តិបង សុំតើខ្ញុំនិយាយខុសហើយ ខាតជប់សិនទៅឡដេប៊ីមិញថតបានល្អណាស់តែអាចឈឺចិត្តជាងនេះបន្តិចបានទេសាច់រឿងគឺទប់ទឹកភ្នែកមិនបានទឹកភ្នែកគឺស្រក់មកលើធរណីនាងត្រូវឈឺចិត្តខ្លាំងជាងនេះដល់ពេលនោះទឹកភ្នែកនឹងហូរចុះមកលើផែនថ្ពាល់ស្ដាប់បានទេ ដេប៊ី បានហើយកុំធ្វើឲ្យខូចអារម្មណ៍ខ្ញុំពួកយើងឆាប់សាកឲ្យចាប់ទៅយប់នេះខ្ញុំត្រូវកំដៅច្បាយទៀតណា បានមកគ្រប់គ្នាត្រៀមរៀបចំ បាន ត្រៀមចាប់ផ្ដើម ដេប៊ី ដល់ពេលសំខាន់ត្រូវប្រើកម្លាំងតិច មកមើលឃ្លីបមិញទៅ ដេប៊ីយ៉ាងម៉េចហើយ គ្មានចង្វាក់បេះដូងហើយឡើងពេក